ដូនជីចង្រៃបើសិនជានាងព្រមដាក់ទីរុននេះចុះយើងនឹងទុកជីវិតឲ្យនាងយើងហើយនឹងអ្នកមិនដែលមានទំនាស់ជាមួយនឹងគ្នាទីកុំធ្វើបាត់បង់ជីវិតខ្លួនដោយសារតែទីរុននេះឲ្យសោះគ្រូអំកុំជឿគាត់អីគាត់ត្រូវឆ្នាំពឹសហើយមុននឹងក្រោយគាត់គង់តែស្លាប់ដដែលទេកុំបកលកូននេះឲ្យគាត់កុំចាញ់មកគាត់អីសោះការប៉ັດសងគម្រក់នេះត្រូវឆ្នាំពុលហើយឯងចាត់ការតាមម្នាក់ឯងគ្រប់គ្រាន់ហើយយើងគួរខ្ញុំបកលឲ្យឯងអាយតែពីអ្នកកំគិតថាទីនេះជាល្អភ្នំឯងកិច្ចខ្លួនបានអីសោះមើលខ្លួនបើឆាប់ចាញ់មកភ្លាមបើឯងមិនខ្លាចមកជ្រុលប្រាក់តកករបស់យើងទេឯងចូលមកយើងគូបើឯងឆ្លាតកុំធ្វើផ្ដេសផ្ដាសបើមិនចឹងទេទៅរកនេះនឹងស្លាប់ភ្លាមអោះអឺគ្រូអំកុំព្រួយអីខ្ញុំមិនធ្វើផ្ដាសទេអោះមែនហើយគ្រូអំហ่ะគ្រូអំពោទៅរកនេះយូរហើយតោះខ្ញុំពោម្ដងបានទេនៅស្គៀមបើមិនចង់ឲ្យទៅរកនេះស្លាប់ទេចេញទៅសម្រាប់សង់គម្រក់នេះទៅអូហើយហើយពិបាកសឹងស្លាប់តម្រុំតែកិច្ចផុតពីសង្គមរោទនោះឥឡូវឲ្យខ្ញុំចេញទៅមិនកើអ្នកគ្រូទៅខ្លួនឯងទៅខ្ញុំមិនទៅទេឯងឯងមិនខ្លាចសង្គមរោទនោះចូលមកទៀតទេបើសង្គមរោទនោះហ៊ានចូលមកអ្នកគ្រូប្រើមកជុលភ្នំតកតនេះទទួលគាត់ទៅអ្នកគ្រូអំម៉ាអ្នកគ្រូអំកំប្រួយអីសង្គមរោទនោះមិនមែនចូលមករោទស្លាប់តែខ្លួនឯងងាយៗនោះទេរ៉ៃមែនអលអត់ជាងគួននេះធ្វើឲ្យយើងបារម្ភយូរយ៉ាងនេះបើយើងមិនសម្លាប់វិធីមិនធ្វើជាមនុស្សទេបើសិនជាយើងចូលទៅបើក៏ចិត្តទៅពួកវាវិញឆ្មោះយើងចូលមិនបានមែនតែអាចបង្ខំឲ្យពួកវាចេញមកបានសងកងមាសលោកធ្វើស្អីហ្នឹងមែនមនុស្សកំសាប់3នាក់នៅក្នុងរូងភ្នំខ្ញុំកំពុងតែរងមកជួបបែបបង្ខំមកគេចេញមកខ្ញុំដឹងហើយគឺប្រកាសជាគួឆេងប្រពន្ធរបស់វានឹងយាងគួនៅក្នុងហ្នឹងហើយលោកចង់ដុតភ្លើងមែននេះចាំខ្ញុំជួយក៏បានដែរបានហើយឈប់យំទៅអេអ្នកគ្រូអំក្មេងនេះប្រហែលជាឃ្លានហើយរងមកជួបបែបបំបៅគេទៅអាយនិយាយថាម៉េចចង់យកចំណេញលើយើងអាយ៉ា V boy សង់កម្រោនោះដុតភ្លើងបំពុះផ្សែងចូលមកហើយឥឡូវគិតយ៉ាងម៉េចបើអ្នកគ្រូអំប៉កែរមជ្ឈបាយដោះខ្លួនឯងទៅឲ្យលឿនឡើងសង់កម្រោនោះគ្មានកម្រុំអីជាមួយយើងទេវាចង់បានតិរុនោះតែប៉ុណ្ណោះឲ្យតែយើងបកលតិរុនោះឲ្យវាវាប្រកាសជាលែងយើងហើយឯងឆាប់រមជ្ឈបាយទៅយើងគ្មានចិត្តអំណត់ទេអើអ្នកគ្រូអំឲ្យខ្ញុំខ្ចីមជ្ឈលប្រតិកោពីបេដើមមកយើងគូឲ្យធ្វើស្អីហ្នឹងអេអេកុំក្អកក្បត់អើអ្នកគ្រូអំខ្ញុំមិននឹកស្មានថាក្នុងរូងនេះមានផ្លូវចេញខាងក្រៅសោះណាអើតាប៉ណ្ណេះរួចខ្លួនហើយឯកុហកយើង
អេខ្ញុំក៏ហក់លោកសង់ខាងក្រៅនោះតាឯងចាំបញ្ឆោតលោកសង់ឲ្យចូលមកហ៎គ្រូអមរមមកជួយបាយកុំឲ្យទៅរត់នឹងយំខ្លាំងពេកងាយស្រួលទេណែណែគ្រូអមចង់សម្លាប់វាអីបើមិនចឹងធ្វើមិនទេគ្រូអមចង់ជិះល្ងងមែនឲ្យវាបៀមរាមដៃមួយទៅបានហើយវាពិតជាឈប់យំមែនអ្នកគ្រូអមឆាប់ចេញមកខាងណាមកលឿនឡើងរូភ្នំនៅខាងណាអត់លឿនឡើងណែនៅខាងក្រោយមានច្រកចេញមួយទៀតណាអង្គុយធ្វើស្អីហ្នឹងមិនក៏មិនឆាប់តាមវាទៅបើលោកចង់ដេញទៅដេញតាមខ្លួនឯងទៅបានបើខ្ញុំចាប់បានគួឆេងខ្ញុំជាអ្នកក្លាហានទី1របស់ម៉ុងហ្គោលហើយឲ្យចាំទៅមើលទៅអាឡាអត់ជាងគូយើងមិនមែនល្ងងទេយើងមិនចាញ់បោកកលបិចឯងទេអ្នកគ្រូអមមើលទៅសង់កម្រោនោះចាច់មកយើងហើយយើងរត់ច្រកចេញឲ្យលឿនទៅអីចាអូយអ្នកគ្រូអមមិនក៏លួយវាយខ្ញុំចឹងឥឡូវសង់កម្រោក៏លួយរត់បាត់ហើយយើងទុកឯងនៅរស់ក៏អត់ប្រយោជន៍ស្លាប់ទៅហេអ្នកគ្រូអមសម្លាប់ខ្ញុំបានមែនក៏ប៉ុន្តែអ្នកគ្រូអមក៏មិនអាចចេញពីលាងខ្ញុំនេះបានដែរអូយទោះជាយើងស្លាប់ថ្ងៃនេះក៏ឯងត្រូវតែស្លាប់កម្រោយើងដែរវីបយបើឲ្យវាទៅពីអ្នកនោះសម្លាប់ទីរត់នោះហើយនៅកាយើងនឹងត្រូវលេខអស់មិនខាន់មិនបានហិចអាយ៉ាអាយ៉ាអូយអាយ៉ាអូអាយ៉ាហិចកាពិតឥឡូវនឹងកុហកយើងនេះនៅខាងក្រោយគ្មានជ្រក់ចាញ់នេះសងកងមាសតាលោកគូរណាទៀតតាគូឆេងណីណាវានៅខាងក្នុងមែននេះក្នុងរូងភ្នំស្ងាត់ឆឹងទៅហើយខ្ញុំជឿជាក់ថាវាឆ្លប់ផ្សាយសន្លប់អបាត់ទៅហើយបើអញ្ចឹងទោះឲ្យខ្ញុំទៅចាប់ពួកវាអាយ៉ាអូអាយ៉ាអូអូយអូអាយ៉ាអូហើយលោកសងកម្រូអាយនេះត្រូវអាវុធសម្ងាត់ដោយខ្លួនឯងហើយចង់ហៅយើងឲ្យចូលទៅមើលទៀតណាសងកញ្ចាស់អាយនេះគ្មានធម៌មេត្តាមែនហើយគួយអស់សំណើចមែនខ្ញុំមិនបានហៅលោកចូលទៅទេគឺលោកជួយឲ្យខ្លួនឯងតើនៅហ៊ាននិយាយជាមួយខ្ញុំទៀតហ៎មិននឹកស្មានថាយើងគូល្បិចច្រើនយ៉ាងនេះសោះសូម្បីតែសង់កម្រក់នោះក៏ចាញ់បោកឯងដែរអ្នកគ្រូអមសរសើរខ្ញុំពេកហើយសង់កងមាសនោះថ្មីត្បិតតែគាត់ឆ្លាតមែនតែគាត់មិននឹកស្មានថាយើងប្រើល្បិចនេះចំពោះគាត់ទេពួកវានៅខាងក្រៅវាយគ្នាឯងយើងសម្រុកចាញ់ទៅអេអ្នកគ្រូអមប្រយ័ត្នផងណានៅខាងក្រោមមានមជ្ឈលពឺមួយទៀតណាអាល្អិតឯងចិត្តល្អគួរសមខ្ញុំមិនមែនចិត្តល្អទេខ្ញុំគ្រាន់តែមិនចង់ឲ្យទៅរត់នោះមានរឿងឲ្យកើតឡើងតាគ្រូអមហ៎មិនក៏ប្រញាប់ចេញទៅម្ល៉េះប្រយ័ត្នសងកងមាននោះប្រើល្បិចដាក់យើងវិញណាត្រូវហើយបានចាំពួកវារបួសទាំងពីរនាក់សឹមយើងចាញ់ទៅឯលំឈប់ហើយបើមិនចឹងទេពឹងនឹងជ្រាបចូលទៅក្នុងបេះដូងស្លាប់ព្រះមួយដល់ពេកទោះបីជាយើងស្លាប់យើងត្រូវតែស្លាប់ជាមួយឯងឯងឈួតហើយបើមិនប្រើកម្លាំងធៀបបណ្ដេញពឹសទេនៅពេលជាយឺតពេលហើយយើងត្រូវសម្លាប់សងកចាស់ឯងមុនសិនរួចហើយប្រើកម្លាំងធៀបដេញពឹសជាក្រោយហេអាយអាយអូអាយឆាប់លែងយើងភ្លាមទៅយើងមិនលែងឯងទេយើងត្រូវតែស្លាប់ទាំងអស់គ្នា
មើលទៅតាកញ្ចាទាំងពីរនោះប្រយុទ្ធគ្នាប្រហែលជាធ្លាក់ឈ្លោះបាត់ទៅហើយយើងអាចចេញទៅបានហើយកុំអាសិនយើងប្រយ័ត្នល្អជាងភ្លើងរលត់អស់ទៅហើយចាំមកផ្លិតទៀតសិនទៅទីរុននេះចំជាកំសត់ណាតាំងពីកាលមកទល់ឥឡូវមិនទាន់បានបើកអីបន្តិចទេខ្ញុំខ្លាចតែវាទ្រាំបានណាបើឃ្លានបៀមរៀមដៃសិនទៅខ្ញុំមិនអាចបៀមណាអ្នកគ្រូអ៊ំឲ្យវាបៀមរៀមដៃមានជីវជាតិអីទៅបើគ្មានទឹកដោះបើកទេវាប្រកាសជាស្លាប់មិនខានពេលដែលពួកឯងកើតវាមិនក៏បានហៅសិស្សប្អូនឲ្យវាបើកឆ្អែតទេទីរុននេះមិនមែនជាកូនខ្ញុំជាមួយអាមីងឯណាគឺជាកូនរបស់ល្អអ៊ំគួតណាឯងមិនបាច់យកគួតជីនឹងហុងយើងមកគម្រាមកំហែងយើងទេបើសិនជាមិនមែនកូនរបស់ឯងមិនហាត់អីក៏ឯងតាមជាមួយយើងហ៊ានធ្វើមិនក៏មិនហ៊ានសារភាពខ្ញុំសូមបំមានអ្នកគ្រូណាប្រមាថត្រឹមតែខ្លួនខ្ញុំបានហើយសូមអ្នកគ្រូកុំប្រមាថដល់មីងខ្ញុំទៀតរងភ្នំតូចយ៉ាងនេះបើឯងប្រយុទ្ធជាមួយយើងប៉ះពាល់ដល់ទីរុននេះឯងក៏បន្ទោសយើងឲ្យសោះណាឯឆ្លាតគួសមឆាប់តមត់រូមប្រមូលមកជុលពឹសយកបន្ទុកឲ្យអស់ហើយចេញទៅក្រៅមើលសំកប្រុកនោះមើលតើស្លាប់ហើយនៅឯងល្មមលេងជើងយើងហើយយើងមិនលេងឯងទេយើងសុកចិត្តស្លាប់ទាំងអស់គ្នាអាយ៉ាប្រតិជាកំហុសទាំងពីរអ្នកឯងនេះកំពុងតែធ្វើអីហ្នឹងអ្មេចក៏បទីបន្ទុងគ្នាអញ្ចឹងប្រយ័ត្នធ្លាក់ស្លាប់ណាយើងគួឯងថោកទាបណាចង់ឈ្លើយឱកាសសម្លាប់យើងហ៎ស្មានតែខ្ញុំដូចលោកហ៎ធ្វើអំពើថោកទាបដូចជាលោកអញ្ចឹងខ្ញុំធ្វើមិនកើតទេនិយាយគ្នាទៅយើងទៅមុនហើយអេអ្នកគ្រូអំអាយ៉ាថ្ងៃនេះតាកញ្ចាតាពីរអ្នកឯងនេះសំឡងល្អហើយអូឯងល្មមលេងយើងនៅយើងមិនលេងទេបើមិនព្រមលេងទៀតកុំថាយើងចិត្តអាក្រក់អស់ណាទោះបីស្លាប់ក៏យើងមិនលេងដែរបើទីរុនេះមិនមែនជាកូនឯងឯងតាមយើងធ្វើអីអ្នកគ្រូអំចង់យកក្មេងនេះទៅណាយើងមិនខ្វល់ថាទីរុនេះជាកូនរបស់អ្នកណាទេបើឯងនិងអ្នកគ្រូឯងចង់យកវាទៅវិញប្រគល់កំពីស្រីបរិសុទ្ធឲ្យយើងមកយើងមិនប៉ះពាល់វាសុបីមួយសរសៃសក់ឡើយវាអត់មានសក់ផងកុំយំអាយ៉ាអ្នកគ្រូអំឲ្យវាបើកដោះសិនទៅបើមិនចឹងទេវាច្បាស់ជាគ្លៀនស្លាប់មិនខានឯងហេតុប្រហែលជាមួយយើងផងខ្ញុំមិនមែនថាឲ្យវាបើកដោះអ្នកគ្រូអំឯណាខ្ញុំគ្រាន់តែប្រាប់ថាឲ្យអ្នកគ្រូអំរកដោះឲ្យវាបើកសិនទៅបើមិនចឹងវាច្បាស់ជាស្លាប់ហើយកពីនោះក៏យំបានដែរទៅដល់នោះទើបមានដោះវាបើកអេអ្នកគ្រូអំអ្នកគ្រូអំសួរខ្ញុំតើឲ្យខ្ញុំទៅសួរអ្នកណាវិញអូមានកាយដែរបាទឆាប់ឲ្យទ្រុនេះបើកដោះភ្លាមខ្ញុំអត់មានទឹកដោះឲ្យវាបើកទេមិនក៏អត់ពួកខ្ញុំទៅរៀបការ3ខែមានកូនពីណាមកធ្វើមិនមានទឹកដោះឲ្យក្មេងនោះបើកទៅរៀបការឲ្យអត់មានកូនរៀបការធ្វើអីងាប់ទៅល្អជាងអេអ្នកគ្រូកុំសម្លាប់មនុស្សប្រេះផ្ដាសអីយើងគួរតែទៅរកកន្លែងផ្សេងទៅល្អជាងឯងសម្ដាំងល្អហើយងាប់ហើយយកជ្រៅទៅឲ្យវិវរឲ្យទៅរកដោះឯណាឲ្យវាបើកបានទៅអេឥឡូវឲ្យវាញ៉ាំបបរទៅទីរុអត់មានថ្មញផងឲ្យវាញ៉ាំបបរមិនកើតទៅសាច់តើអាអាយមើលមិនយកសាច់ដាក់ខ្ញុំណាអាយមើលឃើញទេហើយកូនក្មេងវាបានបើកឆ្អែតវាប្រកាសជាសាយអញ្ចឹងហើយនៅពេលដែលអ្នកគ្រូញ៉ាំឆ្អែតអ្នកគ្រូសាច់លឺជាងវាទៅទៀតណោះហើយមកវេទនាខ្ញុំណាស់ទៅវិញទេចេញមកមួយថ្ងៃទៅហើយអត់មានញ៉ាំបន្តិចផងឃ្លានចង់ងាប់ទៅហើយ
មិញខ្ញុំហៅឯងឲ្យញ៉ាំសាច់ខ្លារខិនតែឯងមិនញ៉ាំឯងចាំមកអត់ខ្លួនឯងតើឯងក៏បន្ទោសគេហើយមេខ្លារខិនទៅតែបំបាយទីរត់នេះបានឆ្អែតអ្នកគ្រូអំក៏ស្រាប់តែទៅសម្លាប់កូនវាតាំងពីយកមកធ្វើជាមហូបហើយរឿងគ្មានធម៌មេត្តាបែបនេះខ្ញុំធ្វើទៅមិនរួចទេចង្រៃមែនខ្ញុំសម្លាប់កូនខ្លាពីនោះគឺមិនចង់ឲ្យវាដណ្ដើមកូនស្រីឯងបើទេបើនិយាយឲ្យចំរឿងសម្លាប់គេខ្ញុំធ្វើទៅមិនរួចទេយើងមិននិយាយជាមួយឯងទេមែនទេមែនទេកូនតូចអាយ៉ាទេវតាអើយទេវតាទេវតាអើយទេវតាអ្នកណាក៏ស្រែកលោឡាខ្លាំងម្ល៉េះធ្វើឲ្យទ្រុកនេះភ្ញាក់យើងគួរតែដេញវាចេញទៅទេវតាឯងនឹងអង្គុយទៀតណាបើឯងមិនដេញវាចេញទេប្រយ័ត្នទ្រុកនេះស្លាប់ណាទេវតាអើយទេវតាមិនក៏កម្មខ្ញុំអីខ្លាំងម្ល៉េះទេវតាអើយទេវតាលោកជួយមើលចុះអើយអីក៏ធ្វើបាបខ្ញុំបាបនេះកម្មខ្ញុំអីក៏ក្រម្ល៉េះមានប្រពន្ធត្រូវគេសម្លាប់មានកូនពីរនាក់ត្រូវគេសម្លាប់ទៀតទុកឲ្យខ្ញុំសម្លាប់វិញទៅល្អជាងអូម៉ាមិនក៏ចង់សម្លាប់ខ្លួនអញ្ចឹងលោកមានរឿងអីហ្នឹងកុំខាត់ខ្ញុំឲ្យខ្ញុំសម្លាប់ទៅឲ្យខ្ញុំសម្លាប់ទៅអេណែណែលោកម៉ាខ្ញុំគឺយាងគួរណាខ្ញុំមិនស្គាល់អីទេខ្ញុំចង់ស្លាប់ខ្ញុំចង់ស្លាប់អើយលោកអ៊ំអ៊ូខ្ញុំធ្វើដោយបង្ខំចិត្តទេសូមលោកអធិស្ឋានខ្ញុំផងណាតើលោកអ៊ំមានរឿងអីហ្នឹងគឺតុនយូនិងស៊ីវិនធ្វើឲ្យអ៊ំពិបាកចិត្តមែនទេតុនយូស៊ីវិនខ្ញុំខំដារពួកវាគ្រប់កន្លែងអស់ហើយពួកវាកំពុងតែប្រយុទ្ធគ្នានៅជើងភ្នំខ្ញុំខុនក៏មិនស្ដាប់ពួកវាចង់កាប់សម្លាប់គ្នាទៀតពួកវាចង់សម្លាប់បងប្អូនឯងអូសាទរខ្ញុំលប់សតិអស់កន្លះជាតិលួចស្រឡាញ់ខ្លួនស្រីធម៌របស់ខ្លួនធ្វើឲ្យប្រពន្ធខ្លួនជឿចាប់រហូតអស់ជាង10ឆ្នាំទីបំផុតស្លាប់ដោយសារខ្លួនខ្ញុំទៀតអូសាទរខ្ញុំពិតជាមានបាបកម្មច្រើនណាស់ឥឡូវគាត់ចង្រៃពីរនាក់កាប់សម្លាប់គ្នាទៀតទេវតាអើយតើនេះពិតជាកម្មផលមែនទេហេតុអីហេតុអីបានជាពួកវាកាប់សម្លាប់បងប្អូនឯងហេតុអីលោកអ៊ំអ៊ូកុំរំជួលចិត្តខ្លាំងពេកខ្ញុំបានឃើញកូនរបស់ខ្លួនឯងកាប់សម្លាប់បងប្អូនវាតើមិនឲ្យខ្ញុំរំជួលចិត្តយ៉ាងម៉េចកើតបើទេវតាចង់ដាក់ទណ្ឌកម្មមិនក៏មិនដាក់ទណ្ឌកម្មខ្ញុំទៅក្នុងមួយជីវិតខ្ញុំនេះខ្ញុំមិនទាន់បានធ្វើកិច្ចការអីឲ្យមានប្រយោជន៍ដល់អ្នកដទៃទេហើយប៉ុន្តែឥឡូវនេះខ្ញុំបានត្រូវពុះការស្នាមកទៅរួចក៏មិនបានយូរដែរថ្ងៃនេះខ្ញុំត្រូវទៅធ្វើកិច្ចការល្អម្យ៉ាងទោះជាស្លាប់ទៅក៏ខ្ញុំមិនស្ដាយដែរលោកអ៊ំអ៊ូសូមលោកអ៊ំកំប្រួយអីខ្ញុំមានមធ្យោបាយឲ្យខ្ញុំនឹងទៅខាត់ទុនយូរជាមួយនឹងស៊ីវិនកុំឲ្យសម្លាប់គ្នាបានឯងមានមធ្យោបាយអ្ហ៎យីតើយើងគូនឹងសងកងមាននៅខាងនោះទៀតដែរបងឯងមើលទៅឯងមើលនោះលោកអ៊ំកុំឆេវឆាវពេកយីហេតុអីក៏ពីអ្នកបងប្អូននឹងប្រយុទ្ធគ្នាអញ្ចឹងអូអេលោកអ៊ំកុំចេញទៅឯងបើលោកអ៊ំចេញទៅក៏អត់ប្រយោជន៍ដែរទុកឲ្យខ្ញុំទៅខាត់គេទាំងពីរអ្នកណាខ្ញុំអាចខាត់បានក៏ប៉ុន្តែប្រកាសជានឹងការប៉ះពាល់ខ្លាំងហើយឲ្យតែខុនវាទៅពីបានចង់ធ្វើអីក៏ធ្វើចុះកុំខ្លាចអីអសោះបើអញ្ចឹងអ៊ំកុំចាញ់ទៅអសោះណាបើមិនអញ្ចឹងទេមធ្យោបាយរបស់យើងប្រកាសជាគ្មានប្រសិទ្ធភាពទេអ៊ំដឹងហើយ
ខ្ញុំស្មានថាអ្នកណាប្រយុទ្ធគ្នានៅកន្លែងនេះការពិតគឺបងប្អូនពីរអ្នកដែលគ្មានបានការដោយឯងសោះយើងគូយើងគូឯមកកន្លែងនេះធ្វើស្អីនឹងចុះឯងតាពីរអ្នកមកកន្លែងនេះធ្វើអីដែរទៅឯងនៅស្ងៀមទៅរឿងបងប្អូនយើងឯងមិនបាច់ជឿឆ្អល់ទេបើជារឿងរបស់ឯងតាពីរអ្នកខ្ញុំខ្ជិលឈឺក្បាលណាស់ក៏ប៉ុន្តែឯងពីរអ្នកបងប្អូនវាយគ្នាដណ្ដើមយកអូនហួររបស់ខ្ញុំខ្ញុំត្រូវតែជឿឆ្អល់ចឹងហើយឯងនិយាយស្អីនឹងអ្នកណាជាប្អូនហួររបស់ឯងរឿងមង្គលការគេត្រូវធ្វើទៅតាមបញ្ជាឪពុកម្ដាយលោកអ៊ំគូបានផ្សំផ្គុំនាងជាមួយនឹងខ្ញុំជាយូរណាស់មកហើយចំណែកឯងទាំងពីរអ្នកបាយចកាប់សម្លាប់គ្នាដណ្ដើមយកគូដណ្ដឹងរបស់ខ្ញុំដែលមិនទាន់រៀបការធ្វើដូច្នេះបានន័យថាឯងទាំងពីរអ្នកមើងងាយយើងគួរខ្ញុំពេកហើយចៅមកសៀតតើបីជាលោកគ្រូលើកប្អូនហួរឯងមែនក៏ប៉ុន្តែអ្នកគ្រូគាត់មិនព្រមដាច់ខាតឯងសើចស្អីហ្នឹងខ្ញុំសើចព្រោះឯងពីរអ្នកលងងដោយគោអញ្ចឹងលោកអ៊ំគូបានយល់ព្រមឲ្យនាងរៀបការជាមួយនឹងខ្ញុំជាយូរណាស់មកហើយបើមិនអញ្ចឹងទេពួកឯងថាតើមើលហេតុអីបានជាខ្ញុំសុខចិត្តលះបង់ជីវិតជួយគាត់តាំងពីអ្នកជាច្រើនលើកមកហើយនេះមិនក៏ឯងមិនយល់អញ្ចឹងអ្ហ៎ឯងនិយាយផ្ដាស់ប្អូនហ្វូមិននឹងស្រឡាញ់ឯងនោះមិនក៏ឯងតាំងពីអ្នកមិនរងាប់ចិត្តសោះអញ្ចឹងអ្ហ៎តាមពិតប្អូនហ្វូស្រឡាញ់ខ្ញុំជាយូរណាស់មកហើយនាងមិននិយាយប្រាប់ពួកឯងព្រោះនាងខ្លាចពួកឯងឈឺចិត្តណាស់មិនមែនទេប្អូនហ្វូពិតជាមិនខកយើងទេពួកឯងធ្វើមិនដឹងឬក៏ធ្វើពើអ្ហ៎អូនហ្វូឲ្យឯងទៅធ្វើពុតហួរពីលាកគឺព្រោះតែចង់ឲ្យពួកឯងដឹងខ្លួនហើយដកខ្លួនចេញមិននឹកស្មានថាពួកឯងស្មានថាមែនតែនអញ្ចឹងក៏ល្អដែរដើម្បីឲ្យយើងបានសាងស្នាដៃជាមួយឪពុកក្មេកម្ដាយក្មេកយើងផងឯងកុំសង្ឃឹមអសោះបើទោះជាពួកឯងទាំងពីរអ្នកខ្លាចទៅជាសេះក៏មិនអាចខ្លាចទៅជាគូអនាគតរបស់អូនហ៊ូបានដែរហេតុអីបានចៃដឹងរឿងដែលពួកឯងតាមស្រឡាញ់នាងនោះឥឡូវនេះនាងបាននិយាយប្រាប់ខ្ញុំអស់ទៅហើយខ្ញុំប្រាប់ឯងច្បាស់ទៅចុះនាងគឺជាគូអនាគតដែលមិនទាន់រៀបការរបស់ខ្ញុំដូច្នេះពីអ្នកឯងមិនបាច់បាយតដើមគ្នាទេហើយកុំសមាសម័យតាមអាននាងឲ្យសោះយាងកូនយាងកូនបើអញ្ចឹងខ្ញុំសុំជូនពរឯងជូនពរឯងនិងសិស្សប្អូនឲ្យបានស្រឡាញ់គ្នារហូតដល់ចាស់ថ្ងៃក្រោយបងប្អូនខ្ញុំទាំងពីរនេះលែងជួបនឹងប្អូនលែងជួបនឹងសិស្សប្អូនធ្វើទៀតហើយ7ថ្ងៃក្រោយយើងឈប់សម្រាប់គ្នាព្រោះតែរឿងស្រីទៀតតែយើងទៅវិញលោកបងរឿងនេះគឺខុសមកពីខ្ញុំទេរឿងកន្លងហួរអត់ទៅហើយកាលពីមុនយើងជាបងប្អូនល្អនឹងគ្នាថ្ងៃក្រោយក៏ជាបងប្អូនដែរយើងទៅវិញបានបានហើយឯងតែពីរអ្នកបងប្អូនត្រូវគ្នាវិញហើយមែនទេឯងតែពីរអ្នកថ្ងៃក្រោយត្រូវស្រឡាញ់គ្នាណាពុកហេតុអីកំពុងនៅទីនេះដែរអេលើកនេះបានលោកប្អូនយើងទេណាឆាប់អស់គុណលោកប្អូនយើងទៅអើលោកប្អូនយើងអគុណរបស់លោកប្អូនមិនអាចបំភ្លេចបាននេះពុកពុករួមគណិតជាមួយយើងគួរមែននេះមិនមែនទេពុកអើលោកប្អូនយើងមកខត់ពួកឯងអើយើងគួរយើងក៏មានការងឿងឆ្លងថ្ងៃដែរតាំងពីដើមមកឯងស្រឡាញ់មីងឯងណាមិនបានចែកចង់រៀបការជាមួយប្អូនហ្វូទៅវិញត្រូវហើយរឿងនេះប្រកាសជាមានបញ្ហាសេវិនយើងទៅសួរប្អូនហ្វូបានច្បាស់លាស់ទៅបានអើអញ្ចឹងឯងតែពីរអ្នកឈប់សិនបានបើពួកឯងទាំងពីរអ្នកមិនជឿថាលោកអ៊ំគួលើកនាងមកឲ្យខ្ញុំទេខ្ញុំនឹងធ្វើឲ្យពួកឯងទាំងពីរអ្នកដឹងឯងទាំងពីរអ្នកប្រើដាររបស់ឯងប្រយុទ្ធជាមួយខ្ញុំមកឬក៏ប្រើវិជាឯផ្សេងក៏បានដែរខ្ញុំប្រើតែរំពាត់នេះមួយដែលម្ដាយក្មេករបស់ខ្ញុំបង្រៀនខ្ញុំតាំងពីដើមមកបើសិនជាខ្ញុំប្រើតែមួយក្បាច់ផ្សេងពីក្បាច់របស់ម្ដាយខ្ញុំសន្មតថាខ្ញុំចាញ់ពួកឯងទេចុះយើងគួថ្ងៃនេះឲ្យរស់រឿងយើងដល់ខ្លួនឯងកុំថាយើងពីរអ្នកបងប្អូនបង្ខំឯងណាបើឯងប្រើវិជាគុណបច្ចិញ្ញចិននឹងភ្នំមនុស្សរស់តែមួយក្បាច់ឯងត្រូវតែចាញ់យើងថ្ងៃក្រោយបើសិនជាខ្ញុំចាញ់ឯងខ្ញុំឈប់និយាយជាមួយគូហ្វូហើយឈប់ជួបជាមួយនឹងនាងទៀតបើមិនអញ្ចឹងទេទុកខ្ញុំជាសត្វដេរឆានចុះ
ប៉ុន្តែបើសិនជាពួកឯងទាំងពីរអ្នកចាញ់ខ្ញុំវិញបើពួកខ្ញុំចាញ់ឈប់ជប់អូនហ្វូរហូតបើមិនអញ្ចឹងទេគឺសាស្ត្រលេខឆានអឺពិតជាចង់សាក់របងមែនណាលំអ៊ូលំកំប្រួយអីខ្ញុំមិនធ្វើឲ្យគេទាំងពីរអ្នករបួសទេចៅមិនសៀតឯងដូចជាអួតពេកឯងយើងទាំងពីរអ្នករួមដៃគ្នាប្រកាសជាឈ្នះឯងមិនខាននេះគឺជាវិជាគុណដែលមិនដាច់ខ្មិចយើងបង្ហាត់ឲ្យយើងជាវិជាគុណកំពូលរបស់ប៉ាស្មុំឯងដឹងថានេះជាវិជាគុណអីទេគឺជាវិជាគុណច្រត់វាយឆ្កែរបស់ប៉ាស្មុំណាក្បាច់វាយឆ្កែដែលឲ្យបានប្រើមិញនេះគឺអ្នកគ្រូបង្រៀនឯងឲ្យឯងទប់ទល់ជាមួយនឹងសង្កងមាសបើឯងចេះមានអីគួរអស់ចាទៅបានឥឡូវពួកឯងទាំងពីរអ្នកចាញ់ខ្ញុំដោយសុកចិត្តសុកកាយពួកឯងទាំងពីរអ្នករស់នៅក្នុងកោះថៅហួយតាំងពីតូចដល់ធំដូច្នេះពួកឯងគួរតែដឹងថាលោកម្ចាស់កោះច្បាស់ជាចេះក្បាច់កំពូលស្អីខ្លះហើយលោកម្ចាស់កោះហួងយេស៊ូមានវិជាគុណខ្លាំងពូកែអសរសាស្ត្រក៏ខ្លាំងពូកែវិជាគុណរបស់គាត់មួយណាក៏ជាយុទ្ធសាស្ត្រកំពូលដែរចុះបើនិយាយពីវិជាដាវវិញតើម្ចាស់កោះហួងគាត់ប្រើវិជាដាវអីខ្លះទៅដឹងហើយធ្វើពើទៀតឯងវិជាដាវគុជរបស់លោកម្ចាស់ហួងពូកែលើគេនៅក្នុងពិភពគុណនេះណាបានបើចឹងថ្ងៃនេះខ្ញុំនឹងឲ្យឯស្គាល់ស្នាដៃវិជាដាវគុជរបស់លោកម្ចាស់ហួងចុះឯចាំទទួលដែរសូមបីតែវិជានេះក៏វាចេះដែរអរគុណលោកប្អូនយើងដែលបានធូរដែរវាទាំងពីរនាក់ឯងទាំងពីរនាក់បងប្អូនព្រោះតាស្រីម្នាក់ហ៊ានកាប់សម្លាប់គ្នាឯងពួកឯងនេះមិនមែនជាកូនប្រុសទេកូនប្រុសគេមិនខ្លាចអត់ប្រពន្ធទេដឹងទេបើសិនប្អូនឯងត្រូវផ្សំគុំជាមួយនឹងលោកប្អូនយើងទៅហើយពួកឯងត្រូវតែរងាប់ចិត្តខ្លះទៅកុំភ្លេចឲ្យសោះយើងទាំងបីនាក់ឪពុកកូនមានភារកិច្ចសំខាន់មួយគឺត្រូវសងសឹកណាត្រូវហើយត្រូវតែសងសឹកជំនួសអ្នកម៉ែទោះជាទៅដល់ជើងមេឃក៏ដោយខ្ញុំត្រូវតែសម្រាប់ស្រីបៃសៃលីមកឆៅដើម្បីសងសឹកជួយម៉ែឲ្យបានពួកឯងមិនបាច់ទៅដល់ជើងមេឃទេយើងនៅទីនេះលីមកឆៅថ្ងៃនេះបើនាងមិនស្លាប់ក៏យើងស្លាប់ដែរម្រាមដៃញីឈ្មោះអូអូប៉ោកប៉ោកយ៉ាងមិនហើយឯងត្រូវបញ្ជុលពឹសរបស់យើងហើយប្រពន្ធរបស់ឯងស្លាប់បាត់ទៅហើយលើកនេះគ្មានអ្នកណាបើកឈាមឯងទៀតទេឯងអាចទៅជួបប្រពន្ធកូនរបស់ឯងហើយលីមកឈើនេះថោកទៀតណាពួកឯងអាចຕົកថាជាមនុស្សសម្បូរស្នេហ៍ថ្ងៃនេះយើងຕົកជីវិតឲ្យឯងចុះថ្ងៃក្រោយចាំរកយើងសងសឹកទៀតអេពុកអងពុកម្ដងទេអងលំអ៊ូកុំអីមកជុលប្រាក់នេះមានពឹសដែរលោកបងតោះខ្ញុំវិញកុំអីតើពីមុនមកដៃអីព្រោះតើបើពើឲ្យពួកបានជាស្លាប់តែខ្ញុំមិនបណ្ដោយពួកស្លាប់បានទេកុំអីតោះខ្ញុំវិញអូនយើងកុំសោះខ្ញុំត្រូវពឹសផ្កាស្នៃខ្ញុំរួមបានយូរទេមិនយូរមិនឆាប់ខ្ញុំគង់តែស្លាប់តែមុននឹងខ្ញុំស្លាប់ឲ្យខ្ញុំធ្វើអំពើល្អមួយទៅប្អូនយើងប្អូនក៏ធ្វើចឹងអីសូមអ្នកទាំងអស់គ្នាកំប្រួយអីនៅពេលមកយាមក្រោយជីបចររបស់អ្នកទាំងអស់គ្នាច្បាស់ជាស្រ័យខ្លួនឯងហើយអឡបានខ្ញុំបើកពឹសទាំងអស់នេះចេញពីជើងរបស់អំអស់ហើយអំប្រកាសជាមិនអីទេអូនចង់ឥឡូវកូនចាស់បាក់ស្មោដល់រពពវាគ្រប់កន្លែងតាមបងយល់ចិត្តបានដំណឹងហើយតើពួកគេទៅណាទៅណោះពុកម៉ែនៅតាមជឿខ្ញុំទៀតសៀឡូវនេះពិតជាយកសិនអើទៅចលងផ្ដាច់ស្នាយដោះឆ្នាំមិនសាផហើយកូនហ្វូមិនក៏កូននិយាយអញ្ចឹង
ពុកមិនជឿថាយាងគួរនឹងនឹងឡងជិមនោះបែបនេះទេយាងគួរប្រហែលជាមិនមែនទេតែបើសៀឡងនេះពិបាកនិយាយណាស់យាងគួរក៏អញ្ចឹងដែរត្រូវថ្នាំពឹសគេឲ្យមិនព្រមនិយាយប្រាប់ខ្ញុំសោះមិនមែនទេអូនត្រូវសួតអើឲ្យត្រឡប់មកវិញអូនយងអូនឈួតហើយអើអូនទៅតែចង់តលេឲ្យមិនតាន់មានកម្លាំងទេធ្វើមិននឹងដើររួចទៅអញ្ចឹងមានតែអង្គុយចាំនៅទីនេះពុកម៉ែមើលណោះអូអ្នកនាងឡងយកគូនេះណាអញ្ចឹងម៉េចនាងយកអំខ្ញុំតាណាអ្នកនាងឡងត្រូវហើយឯណាសួនអើមានឃើញវាទេណែខ្ញុំសួននាងណានាងយកអំខ្ញុំទៅចន្លងផ្ដាច់ឆ្នែបដោឆ្នាំមិនសាប់មែនទេដំបងខ្ញុំពិតជាចង់ពោក្មេងនោះតើល្អខ្ញុំផ្ដាច់ឆ្នែមេដល់បីបដោយកឆ្នាំមិនសាប់ពឺផ្ដាច់ឆ្នែរួចពួកខ្ញុំនឹងប្រត់ដៃគ្នាយកមកវិញក៏ប៉ុន្តែយាងគូសុកចិត្តស្លាប់ដោយខ្លួនឯងក៏មិនព្រមធ្វើអញ្ចឹងដែរអឺអញ្ចឹងសួនអឺនៅណាដែរក្រែងខ្ញុំបានប្រាប់លោកលូហើយតាវាត្រូវលីមកឈើសិតច្បោខ្ញុំដណ្ដើបាត់ហើយចុះឯណាសិតច្បោរបស់នាងនាងតាវាតន់ទេខ្ញុំមិនដឹងថាគាត់តាណាទេថាម៉េចនាងធ្វើបាបអូនខ្ញុំហើយនៅហ៊ានមកជួបពួកខ្ញុំទៀតខ្ញុំមកលើកនេះគឺមកលៀនអ្នកទាំងអស់គ្នានាងចង់រត់យករួចខ្លួនណាកូនហ្វូកុំបើហិនពេកនាងកំប្រួយអីខ្ញុំរៀបចំអីវ៉ាន់ហើយខ្ញុំនឹងត្រប់អូនស្រីនឹងត្រឡប់មកវិញតើសួនអើតើណាអញ្ចឹងអ្នកក្លាហានគូអីស្អីចៅនឹងអីស្អីអ៊ីងធ្វើដំណើរមកដល់ហើយអ្នកក្លាហានគូអ្នកស្អីគូលោកអីស្អីទាំងពីរមកពីផ្លូវឆ្ងាយខ្ញុំមិនបានចេញទៅទទួលសុំអភ័យទោសអ្នកក្លាហានគូគូសំពេចហើយអ្នកក្លាហានគូអ្នកស្រីគូខ្ញុំរៀបចំអីវ៉ាន់រួចខ្ញុំនឹងចេញពីនេះភ្លាមណែណែនឹងក៏បានតាំងណាខ្ញុំមានការចង់សួរនាងត្រូវហើយលោកអីស្អីទាំងពីរលោកអីស្អីមកដល់ទីនេះតើមានកាយដែរអោះអ្នកក្លាហានគូគឺអញ្ចេះទេលោកគ្រូរបស់ខ្ញុំដឹងថាក្រុងសៀងយ៉ាងត្រូវពួកទាហានមង្គលឡោមពាត់បានជាឲ្យពួកខ្ញុំមកជួយអ្នកក្លាហានហើយចង់សួរថាតើត្រូវការអបចិនចិនចូលជួយអ្នកក្លាហានដែរទេសម្រាប់ខ្ញុំមកចុះលោកអីស្អីជិះពិតជាចិត្តបានមែនសូមអរគុណអ្នកទាំងពីរអ្នកក្លាហានគូលោកដូចជាមិនសូវសប្បាយចិត្តសោះតើមានរឿងអីលោកអីស្អីទាំងពីរមលោកអីស្អីប្រកាសជានៅហត់ខ្លាំងហើយតែសម្រាប់សិនទៅចាំបន្តិចទៀតខ្ញុំនឹងនិយាយរឿងនេះប្រាប់លោកចុះបាទណែខ្ញុំសួរនាងនាងយកអូនខ្ញុំទៅណាខ្ញុំបាននិយាយឲ្យតាវាត្រូវលីមកឆោសិតច្បោខ្ញុំរណាបាត់ហើយនាងជឿមិនជឿស្រេចនឹងនាងចុះចៅយើងគួរនោះតើគាត់ទៅណាទៅក្រែងពួកនាងទៅណាមកណាទៅជាមួយគ្នាហ៎នាងគួរយើងគួរចិត្តល្អណាស់ហើយជាក្មេងកំព្រាទីថ្ងៃក្រោយនាងត្រូវធ្វើល្អចំពោះគាត់នាងនឹងគាត់គឺជាគូនឹងគ្នាខ្ញុំមិនខឹងនឹងគាត់ទេនាងនិយាយស្អីហ្នឹងដើរស្រីបរិសុទ្ធនេះនឹងដើរបរោះរបស់យើងគូជាគូនឹងគ្នាឥឡូវខ្ញុំឲ្យនាងខ្ញុំជូនពរនាងនឹងយើងគូស្រឡាញ់គ្នារហូតដល់ចាស់ណែណែនាងនិយាយច្បាស់បន្តិចមើលស្អីទៅហៅថាគូនឹងគ្នាស្អីទៅហៅថាស្រឡាញ់គ្នារហូតនោះសើបអូនរាល់ដងឲ្យតែឃើញសៀវឡងនេះវងវិញវងវាន់អស់ហើយធ្វើអញ្ចឹងមិនខ្វះគេទេល្មមបានហើយសើច្បងចាស់មិនក៏សើច្បងចេះតែនិយាយពីរឿងសៀវឡងនេះអញ្ចឹងក្រែងឯងស្រឡាញ់សៀវឡងនេះណាស់ក្រែងឯងជួយចាត់ស្ដាប់ឈ្មោះរបស់នាងសើច្បងសិស្សច្បងចាញ់
នៅទីនេះជាកន្លែងគេបើសិនជាយើងនិយាយពីអត់ប្រយោជន៍ឲ្យគេស្ដាប់លឺនោះពិតជាខូចគេឈ្មោះរបស់ប៉ាក់ចិនចិនហើយតើឯងមានគិតពីគេឈ្មោះរបស់ប៉ាក់យ៉ាងទេនៅយុគដែលឯងសប្បាយជាមួយនឹងសៀវឡុងនេះស្ទើរស្លាប់ស្ទើររស់នោះតើឯងមានគិតដល់គេឈ្មោះប៉ាក់របស់យ៉ាងទេសាច់ច្បងនិយាយតែប្រាស់ខ្ញុំអត់ធ្វើអញ្ចឹងទេខ្ញុំមិននិយាយប្រាស់ទេយុគនោះឯងនៅចំពោះមុខទាំងគំនូររបស់លោកគ្រូចុងយាងសុំទោសគាត់ឯងបានសារភាពរួចអស់ហើយចៅសិជាឯងថោកធៀបណាឯងលើស្លាប់ខ្ញុំនិយាយបើមិនចង់ឲ្យគេដឹងលូត្រាណាឯងកុំធ្វើណាតើពិតឯងសំណាងណាបានសប្បាយជាមួយនឹងសៀវឡុងនេះមនុស្សច្រើនណាស់ដែលចង់សប្បាយជាមួយនឹងសៀវឡុងនេះតែមនុស្សអនុគ្មានសំណាងដូចជាឯងនោះទេឯងនៅហ៊ាននិយាយទៀតណាខ្ញុំត្រូវតែនិយាយពីពួកឯងសៀវឡុងនេះគឺជាទេពអប្សរសម្រាប់តែឯងនោះទេបើចំពោះខ្ញុំវិញនាងគ្រាន់តែជាស្រីម្នាក់ធម្មតាតែប៉ុណ្ណោះអ្នកណាក៏អាចសប្បាយជាមួយនឹងនាងបានដែរចាស់សិជីងឯងនិយាយប្រាប់ស្អីហ្នឹងចង់សម្រាប់យើងបបិតបត់ឯងសម្រាប់មកបើគ្រាន់បើសម្រាប់យើងមកសម្រាប់ព្រាមមកឯងអោះនៅនាងឡងលោកនិយាយមកពាក្យដែលលោកនិយាយមិញនេះតើជាពាក្យប៉ិតទេយំនោះនិយាយខ្លីតើនិយាយខ្លីតើម្នាក់នោះនៅនាងឡងសោះអភ័យទោសខ្ញុំផងយំនោះពិតជាខ្ញុំមែនបាននឹងសម្រាប់ខ្ញុំឲ្យអាចធ្វើនឹងរំសាយកំហឹងបាននោះនឹងសម្រាប់ខ្ញុំអត់ចុះនាងឡងចាប់រួចលឿនឡើងនាងចង់សម្លាប់ឯងមកនាងឡងមកគេពីអ្នកនោះរត់បាត់ទៅហើយមិនក៏នាងមិនដេញតាមទៅពាក្យដែលគេនិយាយនោះគឺជាការពិតមែនទេអូនចង់អូនចង់ត្រូវកូនអើងមែនណាត្រូវហើយកូនស្រីយើងមិនដឹងស្លាប់ឬរស់ទេអូនទ្រាំមិននឹងបានទៅអូនចង់បងទៅជាមួយអូនអេបងជីរបស់បងមិនតន់ជាទេម្យ៉ាងទៀតបើបងទៅជាមួយអូនបានអ្នកណាមើលផូឡូទៅផូឡូបាត់ដៃក៏សាច់ខ្នងដៃក៏សាច់តែអូនធ្វើយ៉ាងម៉េចទៅលោកគ្រូអ្នកគ្រូមានកៃបងយើងមកវិញហើយយើងគូយើងគូលោកមិនប៉លូយើងគូយ៉ាងម៉េចហើយខ្ញុំបានសាឡបងបញ្ចូលកម្លាំងធៀបដេញពឹសតែនៅតែអត់ប្រយោជន៍ទៀតអាយ៉ាលោកប្អូនយើងសុំកំកាត់អីឯសោះណាបើសិនជាប្អូនកើតអីមិនអ្នកប្អូនយើងសុខចិត្តស្លាប់វិញល្អជាង
មិននឹកស្មានថាលបងយើងគាត់មានចិត្តល្អចឹងនេះសោះកាលពីមុនពួកខ្ញុំមិនគួរធ្វើអញ្ចឹងដាក់គាត់ទេលើកនេះបើគុំតែបានលបងយើងឪពុកនិងកូន3នាក់ត្រូវស្លាប់ដោយសារសាសនាដែលលីមកឆើបាត់ទៅហើយឬដែលកន្លងឈប់រំលឹកទៅបញ្ហាសំខាន់គឺត្រូវជួយយើងគួរសិនអមែនហើយពួកបងទាំងពីរមានខៃលីមកឆើពោយកអូនខ្ញុំតែទេអូខ្ញុំនឹកឃើញហើយស្រីបីសាច់ម្នាក់នោះពិតជាពោទរៈនោះមែនអោះបងឆេងលីមកឆើពឹសពលណាស់លីអឺធ្លាក់ចូលក្នុងដៃវាប្រកបជាគ្រោះថ្នាក់ធំហើយពួកបងគ្មានបានការមែនឃើញប្អូនខ្ញុំហើយនៅមិនដណ្ដើមយកមកទៀតបើសិនជាពួកខ្ញុំប្រកែកមែននោះពួកខ្ញុំមិនបាញ់នាំទុកឲ្យលោកបងយើងទេអាយ៉ាកាលនោះពួកខ្ញុំធ្វើម៉េចនឹងដឹងថាវាជាកូនស្រីរបស់អ្នកខ្លានគូនោះក៏ប៉ុន្តែកូនហ្វូកូនទៅបន្តឬមិនតន់គ្រប់គ្រាន់ទេហ៎អ្នកខ្លានគូកំឡុងខ្ញុំលើកនេះស្រួយស្ដាងពេកមិនអាចជួយលោកបងយើងបានទេគួរស្ដាយណាស់ខ្ញុំនឹងអូនយើងមិនតន់មានកំឡុងទៀតឡើងវិញសិស្សច្បងអូក៏ត្រូវរបួសហើយសិស្សច្បងជួយកំឡុងទៅណាទៀតអើយសិស្សប្អូនជួយនឹងក៏ចឹងដែរបើមានគេនៅទីនេះយ៉ាងហោចណាស់គេជួយគិតគូរគ្នាបានដែរពីអ្នកគ្រូយើងគួរនឹងណាបាក់គ្មាននៅទីនេះប្រហែលជាអាចមានឆ្នាំបន្សពទៅហើយអញ្ចឹងយើងគួរជួយលើបានហើយហ៎មិនប្រកាសថាជួយមិនបានទេអោះសួរជួយទាំងអស់គ្នាមើលខ្ញុំនាំអ្នកណាមកនេះអោះដៃគុណធានជឿដៃគុណធានជឿសូមគោរពដៃគុណធានជឿក៏ពិតសើច្បងអ៊ីតឹងចាត់ឲ្យអាត្មាមកក្រុងសៀងយ៉ាងនេះគឺមកជួយអ្នកក្លាហានគូណាណែមើលទៅអាត្មាមកលើកនេះគឺប្រកបជាមកតាន់ពេលវេលាល្អណាស់ណាប៉ាគាត់ជាអ្នកណាកូនហ្វូគាត់គឺជាប្រតិជនធានជឿពុកអសាននិយាយប្រាប់កូនណាស់កាលពីមុនប្រតិជនអឺតឹងត្រូវឆ្នាំពុលក៏បានគាត់ជួយសង្គ្រោះដែរអ្នកដែលគេហៅថាគ្រូប្រសាពឹសលេខ1នោះគឺជាគាត់ហ្នឹងហើយអញ្ចឹងអាចជួយយើងគួរបានហើយត្រូវហើយលើកនេះជីវិតយើងគួរមិនអស់មែនបណ្ឌិតជគុនយើងគូយ៉ាងម៉េចដែរតាមអាត្មាស្ទងជីបចោះបានឲ្យដឹងថានៅក្នុងខ្លួនគេក្រៅពីពឹសមកជុលប្រាក់ចេញនៅមានពឹសចម្លែកមួយយ៉ាងទៀតក៏ប៉ុន្តែនៅក្នុងពេលនេះអាត្មាមិនទាន់បានពិនិត្យថាតើពឹសនោះជាពឹសស្អីទេលោកគ្រូពូគឺជាពឹសផ្កាស្នេហ៍ពឹសផ្កាស្នេហ៍បើអញ្ចឹងគូឲ្យចម្លែកណាស់រហូតមកដល់សម័យនេះផ្កាស្នេហ៍ងាប់ដាច់ពូជបាត់ទៅហើយណាក៏ប៉ុន្តែដោយសារតែអាត្មាបានមើលសិភើពេលរបស់ញោមអាត្មាទើបដឹងថាផ្កាស្នេហ៍នេះមាននៅក្នុងលោកនេះនៅឡើយទេទាំងអស់នេះជាការពិតណាលោកគ្រូពូចាប់អូនយើងជួយបានតែទេទោះបីជាយ៉ាងណាក៏ដោយអាត្មានឹងប្រឹងឲ្យអស់ពីសមត្ថភាពណាដឹកខ្លួនឯងដឹកខ្លួនឯងដឹកខ្លួនឯងអូនយើងឯងយ៉ាងម៉េចហើយយើងគូយើងគូមិនបានជាខ្ញុំនៅទីនេះយើងគូគឺសិស្សច្បងអ៊ូនាំឯងមកទីនេះឯងមិនអីទេខ្ញុំមិនអីទេមែនហើយនឹងមីងខ្ញុំនាងទៅបាត់ហើយមីងខ្ញុំទៅបាត់ហើយមិនបានជាគាត់ទៅបាត់អញ្ចឹងតើដឹងថាគាត់ទៅណាទេខ្ញុំមិនដឹងនោះ
មិនទេខ្ញុំត្រូវទៅតាមគាត់សិនយាងគូក្មួយសម្រាប់សិនទៅយាងគូលោកយាងគូទាំងអស់គ្នាកុំព្រួយអីមកពីវាខ្សោយពេកទើបសំឡប់បាត់ស្មារតីអញ្ចឹងណាឲ្យគ្នាសម្រាប់បន្តិចសិនទៅគឺអស់អីហើយណាច្រើនថ្ងៃហើយអត់មានដំណឹងពីសុនអើនឹងលីបោះឆៅសោះគួរឲ្យបារម្ភមែនសពអូនហួងសុំកំប្រួយអីសុនអើកើតនៅពេលស្រុកសង្គ្រាមប្រកាសជាមានសំណាងល្អវាមិនស្លាប់ទេទេវតាប្រកាសជាជួយវាមិនខានអ្នកទាំងអស់គ្នាមើលអ្នកណាចេញមកនេះយាងគូយាងគូយាងគូអាយដឹងខ្លួនវិញហើយប្រសាទណាអង្គុយចុះសិនមកក្មួយមិនអីទេប្រធាចារ្យពិតជាអ្នកប្រសាទពឹសលេខ1លើលោកនេះមែនព្រះដេចគុណព្រះដេចគុណចាំបាច់ជួយខ្ញុំកណាធ្វើអីព្រោះអីខ្ញុំកណាបានត្រូវពឹសផ្កាស្នាហើយមុននឹងក្រោយគង់តែស្លាប់ដដាលទេត្រូវតែទៅលអាងផ្កាស្នែសិនណាគឺទៅបេះផ្កាស្នែប្រមាណតងមកពីសោតមើលសិនជាពិសេសគឺជាពឹសរបស់វាទៅអាត្មាអាចរកមធ្យោបាយបន្សាបវាបានណាលោកកុំនៅអង្គយូខ្ញុំជួងគ្រពុះទៅចន្លងភ្នំប្រៃស្នែបានសិស្សច្បងខ្ញុំទៅជាមួយសិស្សច្បងដែរអញ្ចឹងក៏ប្រសើរដែរបើឈឺចិនយិនយកបតិជនអ៊ីតាំងធ្វើជាគ្រូទៅហើយគេនឹងសិស្សច្បងអ៊ូហើយនឹងសិស្សច្បងជូគឺជាសិស្សរួមគ្រូកាយឡោឈឺចិនឈើយកយល់ដល់បងប្រុសរបស់ខ្លួនប្រកល់ឋានប្រសាបឲ្យយើងក៏មិនដឹងខ្ញុំជាអ្នករំខានអ្នកទាំងអស់គ្នាខ្ញុំធ្វើឲ្យអ្នកទាំងអស់គ្នានៅហត់ដូចនេះខ្ញុំពិតជាមិនសុខចិត្តទេអាយ៉ាបងអូនយើងកុំនិយាយអញ្ចឹងអីបងអូនជាអ្នកមានគុណជួយជីវិតឪពុកកូនយើងទាំង3នាក់ទោះជាលំបាកវេទនាយ៉ាងណាក៏ដោយយើងត្រូវតែប្រសាពួកបងអូនអបានមកយ៉ាងទៀតពេលដែលអាត្មាត្រឡប់មកវិញបោកបោះសោកយាម
្រូវតែតាំងចិត្តឲ្យបានស្ងប់បន្តិចទៅបានកុំគិតដល់រឿងស្នេហាអីឲ្យសោះបើមិនអញ្ចឹងទេពឹសផ្កាស្នេហ៍ប្រកបជារឿងឡើងមកវិញមិនខានទេបើសិនជាពឹសនេះរើមកវិញហើយគឺគ្មានមធ្យោបាយអីអាចកម្ចាត់ពឹសនេះបានម្ដងទៀតទេបើមិនឲ្យខ្ញុំនឹងមានរបស់ខ្ញុំទេខ្ញុំសុខចិត្តស្លាប់វិញចឹងល្អជាងជាងគូមិនត្រូវនិយាយចឹងទេបើសិនជាឲ្យស្លាប់មែននោះឯងលែងបានជួបនឹងនាងឯងរហូតហើយតើអីជាងគូដល់ពេលលោកខ្មួយមិនអាចសង្ឃឹមថាជួបនាងវិញទេហើយពឹសផ្កាស្នៃនេះគឺវាមានកម្លាំងខុសគ្នាពីពឹសដទៃឆ្ងាយណាស់ព្រោះអីពឹសផ្កាស្នៃនិងស្នៃហាគឺវាផ្សារភ្ជាប់គ្នាបើសិនជាអបាសោកជាងនៅតែមានការនឹករលឹកពីរឿងស្នៃហាអាត្មាខ្លាចក្រែងតែមិនអាចបន្សាបពឹសនេះបានទេណាមនុស្សមនុស្សណាស់បើជាត្រូវពឹសផ្កាស្នៃទៅឬមួយក៏នេះគឺជាព្រមិកាក៏ពិតឲ្យតែឧបាសកយាមអាចបំភ្លេចរឿងស្នេហានេះបានពឹសផ្កាស្នេហ៍នេះមិនបាច់ដាក់ថ្នាំអ្វីក៏អាចព្យាបាលបានដែរណានេះជាក៏ពិតស្នេហារវាងខ្ញុំនិងមីងខ្ញុំមានជម្រៅជ្រៅណាស់មិននឹងអាចកាត់ផ្ដាច់បានដោយងាយៗនោះស្លាប់រស់ស្រេចទៅលើព្រំនិខិតទៅចុះអ្នកទាំងអស់គ្នាមិនបាច់ខំប្រឹងប្រែងព្រោះខ្ញុំទេតាមយថាកម្មខ្ញុំទៅចុះអាត្មានិងសិស្សក្មួយពីរនាក់នឹងធ្វើដំណើរទៅលាអាងផ្កាស្នេហ៍គ្រាន់តែធ្វើតាមលទ្ធភាពតែប៉ុណ្ណោះការសំខាន់គឺស្ថិតនៅលើខ្លួនអបាសកយាងទេដូច្នេះអបាសកត្រូវតែចាំឲ្យបានច្បាស់ណាស់បើសិនជារ៉ូមីងរបស់ខ្ញុំមិនឃើញទេទោះជាបន្សាបពឹសបានក៏ដោយក៏អត់ប្រយោជន៍ចំពោះខ្ញុំដែរសាប៉ូណាយើងដើរហត់ណាស់ទៅហើយយើងទៅរកទឹកផឹកសិនណាយ៉ាងម៉េចនឹងមិនក៏ចូលភ្លឹងអញ្ចឹងនៅគិតពីរឿងស្អីទៀតហេតុអីក៏នឹងមិនស្ដាប់ខ្ញុំអញ្ចឹងហេតុអីឈប់គិតពីស្រីថោកទាបនឹងទៅយើងទៅតែចេញដំណើរទៅភ្នំចុកណានអឺ